ខួរក្បាលរបស់មនុស្សយើងមិនមែនជាកន្លែងធុងសំរាមទេមិនមែនសម្រាប់ដាក់រឿងរ៉ាវអាក្រក់អាក្រក់រឿងរ៉ាវអត់បានការរឿងរ៉ាវស្អុយរលួយរឿងរ៉ាវដែលនាំឲ្យប៉ះពាល់ឬខូចដល់សុខភាពនោះទេប៉ុន្តែវាគឺជាកន្លែងដាក់ចំណីអាហារឆ្ងាញ់ឆ្ងាញ់របស់គំនិតនិងចិត្តចំណីអាហារឆ្ងាញ់ឆ្ងាញ់នេះបានន័យថារឿងរ៉ាវទាំងឡាយណាដែលមានប្រយោជន៍រឿងរ៉ាវទាំងឡាយណាដែលល្អរឿងរ៉ាវទាំងឡាយណាដែលចាំបាច់រឿងរ៉ាវទាំងឡាយណាដែលសំខាន់យើងត្រូវតែជ្រើសរើសរឿងរ៉ាវទាំងឡាយណាដែលមានប្រយោជន៍ចាំបាច់សំខាន់យកមកគិតពិចារណាយកមកដាក់យកមកទុកនៅក្នុងចិត្តគំនិតរបស់យើងរឿងរ៉ាវណាអត់បានការរឿងណាអត់បានប្រយោជន៍ក្បត់ចោលជីវិតយើងមិនមានពេលវេលាដល់ទៅ1000ឆ្នាំទេជីវិតរបស់យើងជុំវិញ100ឆ្នាំបានន័យថាខ្លីខ្លាំងណាស់យើងមិនអាចនឹងយករឿងសពយ៉ាងទាំងអស់យកមកគិតពិចារណាអំពុលទុកដល់ខួរក្បាលទេប៉ុន្តែយើងត្រូវយករឿងទាំងឡាយណាដែលមានប្រយោជន៍ចំពោះខ្លួនឯងគ្រួសារសង្គមជាតិឬក៏ពិភពលោកឬក៏មនុស្សជាតិដើម្បីយកមកត្រិះរិះពិចារណានិងបំលែងទៅជាសកម្មភាពបង្កើតឲ្យបានទៅជាគុណប្រយោជន៍ពិតប្រាកដបើយើងមិនចេះច្រោះឬក៏មិនចេះជ្រើសរើសយករឿងដែលមានប្រយោជន៍មកទេវាប្រាកដណាស់រឿងអ្វីក៏យើងយកមករឿងអ្វីក៏យើងគិតយើងអត់មានជីវិត2 3យករឿងសពយ៉ាងដែលគ្មានប្រយោជន៍យកមកគិតទេយើងត្រូវតែជ្រើសរើសរឿងល្អយកមកគិតបើមិនជ្រើសរើសទេយើងនឹងគិតរឿងតែពីតែពីតែពេញហើយអត់ចំណេញតាំងខាតឈឺចិត្តឆ្អឹតទ្រូងខូចអារម្មណ៍ខ្ជះខ្ជាយណាស់ធ្វើបែបនេះ